បាទគ្រប់ជ្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកកាប់ដីដាក់ម្លងដាក់ម្លងយកត្រីចាបាទមិនដឹងតែលឺបើថាមិញហើយគាត់ចឹងថតដែរអាចខ្លះគេអីខ្មាស់មិនអ្វីដែលសំខាន់គឺយើងកាប់ដីអីដាក់ត្រីដល់ពេលបានត្រីយើងទៅយើងយកហូបខ្លះយើងយកទៅឲ្យគេខ្លះគឺអានេះនៅវាលឆែវាលឆែឈប់ឈប់ជាតិនៅខាងអីផ្ទះជាតិយើងហ៎បងបងអូននៅវាលឆែដឹងត្រីដឹងចូលអត់ទេព្រោះនេះកលុកកដាកលុកកដាយើងកាប់យកទុបទុបសងខាងតើដាក់នេះទៀតទៅដាក់ភក់បាតពាំងទៀតបងមិនចូលយើងយកអាភក់ធ្វើអលអលដើម្បីបានត្រីចាំបានត្រីយ៉ាំខ្ញុំថតឲ្យមើលវគ្គមកដែរពីអ្នកទេមកពីអ្នកសិនកាប់ហើយបានត្រីដឹងមិនអាចចាំមិនលឹងដាវាក្រពេលត្រីវាឡើងចូលមកបងដាវវាមលប់ទៅពេលយើងធ្វើការចាប់វាយើងធ្វើអានឹងចេញអូអញ្ចឹងកាប់វិណូក្មេងៗធ្លាប់ធ្វើអញ្ចឹងដល់ពេលខានយូរទៅរឿងភ្លេចភ្លាំងថាយូរតែប៉ុណ្ណឹងមកត្រីតែប៉ុណ្ណឹងមកត្រីដឹងឡានអត់ជាប់ហើយកាប់កាប់ផ្លូវឡានតាមទីវិញហ៎